សួស្តីអ្នកទាំងអស់គ្នា ជាពិសេសបងប្អូនថ្នាក់ទី12ដែលត្រៀមប្រឡងបាក់ឌុបឆ្នាំ2023យើងនេះហើយលំហាត់នេះគឺតកតងជាមួយនឹងការប្រឡងបាក់ឌុបជាពិសេសមេរៀនចំនួន complex គឺរាល់ឆ្នាំគឺយើងចេញអត់ដែលបាត់ទេអញ្ចឹងយើងត្រូវតែចេះទាំងទម្រង់បច្ចនិតនិងទម្រង់ត្រីកោណមាត្រជាដើមហើយនៅក្នុងលំហាត់នេះគឺយើងនឹងសិក្សាទាំងអស់ហ្នឹងហើយវាជាប្រភេទលំហាត់មួយដែលស្តៀងទៅនឹងការចេញប្រឡងបាក់ឌុបជារៀងរាល់ឆ្នាំអញ្ចឹងកុំភ្លេចតាមដានទាំងអស់គ្នាតោះឥឡូវខ្ញុំដោះស្រាយជូនអ្នកទាំងអស់គ្នាឥឡូវគេឲ្យបាទប្រធានមកគេមានចំនួន complex z អងស្មើនឹង3បូកឲ្យ 3e ឫសទី2នៃ3និង z 2ស្មើនឹងឫសទី2នៃ3បូកឲ្យ e ហ្នឹងហើយអញ្ចឹងគេឲ្យយើងគណនាបាទគណនា z អងគុណនឹង z 2ហើយនឹងអានេះហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែយកបាទសមត្ថកម្មដែលគេមាន z អងហ្នឹងមក z 2អញ្ចឹងមកបាទឥឡូវខ្ញុំសរសេរតាមធម្មតាសិនមកណាយើងគណនា z អងគុណនឹង z 2និង z អងចែកឲ្យ z 2អញ្ចឹងដោយយើងមាន z អងរបស់យើងនេះគឺវាស្មើទៅនឹងប៉ុណ្ណេះអាហ្នឹងពេលយើងប្រឡងបាក់ឌុបយើងសរសេរអញ្ចឹងមកបាទហ្នឹងហើយវាមើលទៅគឺស្តង់ដាយើងសរសេរប៉ុណ្ណេះគឺបានបន្ទុកហើយអត់បញ្ហាទេឥឡូវយើងយក z អងគុណនឹង z 2មកវាស្មើនឹង3បូកអស់នេះមកប៉ុណ្ណេះកតាឲ្យអានេះហ្នឹងហើយធម្មតាគឺយើងគុណយើងពលាតធម្មតាមកយើងពលាតដូចតែយើងបាទពលាតកតាទាំងពីរហ្នឹងយើងបានចេះមក OK ឥឡូវយើងគណនាធម្មតាមកបាទអានេះគឺខ្ញុំទុកនឹងដាសិនមកឥឡូវយើងគណនាតាមដំណើរវាមកកុំអោយយើងគណនាកាត់វាអាចនឹងខុសណាអានេះគឺយើងចេញមកគឺបាន3គុណ3គឺ 9e ចេះមក OK បូកឲ្យអានេះ e ក្រេគឺស្មើនឹងដក1អញ្ចឹងឯងដាក់ដក3អញ្ចេះមកហ្នឹងហើយបន្តមកទៀតអ្នកនរគ្នាបាទមើលអានេះហើយណានេះអាហ្នឹងគឺវាមានសញ្ញាដកសញ្ញាបូកអញ្ចឹងគឺយើងស៊ីសងគ្នាអស់ហើយ OK អញ្ចឹងយើងគ្រាន់តែយកអានេះបូកអានេះមកគឺវាស្មើទៅនឹងបាទ 12e ហ្នឹងហើយអញ្ចឹងចម្លើយរបស់វាគឺប៉ុណ្ណឹងចំណែកឯមួយទៀតបាទឥឡូវយើងបាន z អងចែកឲ្យ z 2ម្ដងស្មើគេធម្មតាដូចតែគ្នាទេអ្នកទាំងអស់គ្នាយកអានេះចែកបាទ z 2របស់យើងគឺស្មើទៅនឹងបាទប៉ុណ្ណេះ OK ហ្នឹងហើយគឺយើងបានអីគេឬទី2នៃ3បូក e ចឹងមកហើយយើងគណនាអ្នកនរអគ្នាចេះគណនាយើងគ្រាន់តែគុណនឹងកន្សោមឆ្លាស់មកបាទយើងគុណនឹងកន្សោមឆ្លាស់បំបត្តិភាគបែងមកវាណាអញ្ចឹងពីយកយើងមានប៉ុណ្ណឹងណាហើយចំណែកភាគបែងរបស់យើងគឺយើងមានប៉ុណ្ណេះហើយយើងត្រូវគុណនឹងកន្សោមឆ្លាស់គឺប៉ុណ្ណេះអញ្ចឹងឥឡូវយើងត្រូវគុណប៉ុណ្ណឹងដែរហ្នឹងហើយបន្តមកទៀតយើងត្រូវពលាតអាលើមកឥឡូវយើងពលាតទៅគឺយើងបានប៉ុណ្ណេះអញ្ចឹងខ្ញុំបញ្ញាប់បន្តិចទៅកុំអោយស៊ីពេលយូរបាទអានេះខ្ញុំដាក់យកតែចេះម្ដងទៅនេះយើងគុណអានេះនិងអានេះណាអាហ្នឹងគឺយើងបានប៉ុណ្ណឹងបាទ OK បន្តមកទៀតយើងបានអីគេអានេះដកហើយប៉ះអានេះទៅគឺយើងបានអីជាបូក អានេះយើងរៀងកាន់ទីប្រហែលអ្នកអស់គ្នាចេះហៅគ្រាន់តែពលាតប៉ុណ្ណឹងកណនីប៉ុណ្ណឹងហើយចូល a ការ៉េដកឲ្យ b ការ៉េវាបានទៅជាចេះយ៉ាងនេះងាយងាយទេអានេះគឺយើងបានអានេះបូកឲ្យនឹងអានេះយ៉ាងហ៎អញ្ចឹងយើងបានអីគេ2ដងវាស្មើនឹង6ឬទី2នៃ3ចេះហើយអានេះគឺយើងបានបូកនឹង 6e OK លើឲ្យ3បូកឲ្យ1ហ្នឹងហើយ e ការ៉េស្មើដក1ដកដកវាទៅបូកអញ្ចឹងអ្នកទាំងអស់គ្នាបានបាទអានេះខ្ញុំធ្វើការសម្រួលទៅ គឺយើងបាន3ឬទី2នៃ3បូកឲ្យ 3e លើ2ចឹងមកបាទហ្នឹងហើយលេខប៉ុណ្ណឹងអ្នកនរគ្នាចេះកណនីសំខាន់ដឹងក្បួនណាបាទ OK ឥឡូវយើងបានហើយយើងឃើញបាទយើងកណនីហើយឥឡូវយើងដាក់ថាដូចនេះសិតអងគុណនឹងសិតដឺនេះវាស្មើនឹងអ្នកនរគ្នាកណនីមួយហ្នឹងគឺវាស្មើនឹង 12e ប៉ុន្តែទៅប្រឡងខ្ញុំគូដូចខ្ញុំអញ្ចឹងណាខ្ញុំគូកាន់ចំណាំឲ្យអ្នកនរគ្នាមើលអឺអានេះនៅពេលដែលយើងកណនីហើយយើងទទួលបានបាទចេះមកបូកជាមួយនឹង3លើ 2e ចេះមក OK ហ្នឹងហើយឥឡូវយើងឃើញហើយបាទយើងឃើញករបស់យើងប៉ុណ្ណឹងឥឡូវយើងចូលទៅខម្ដងខរបស់យើងគេឲ្យយើងសរសេរអានេះហើយនិងអានេះជាទម្រង់ត្រីកោណមាត្របាទអញ្ចឹងអ្នកទាំងអស់គ្នាចាប់ដើមសរសេរមកបាទខរបស់យើងសរសេរសិតអងគុណនឹងសិតដឺនេះបាទជាឥឡូវខ្ញុំសេអានឹងហើយនឹងបាទសិតអងលើសិតដឺចេះមកជាទម្រង់ត្រីកោណមាត្រជាទម្រង់ត្រីកោណមាត្រហ្នឹងហើយជាទម្រង់ត្រីកោណមាត្រឥឡូវអ្នកទាំងអស់គ្នាមានបាទសិតអងគុណសិតដឺចឹងហ៎ស្មើនឹង 12e OK អញ្ចឹងអ្នកទាំងអស់គ្នាអាចសេបានថាម៉េចបាទយើងអាចសេបានថា12កតាឲ្យ0បូក e ចេះវាដូចដើមវិញទេមិនអញ្ចឹងហ៎ហ្នឹងហើយហើយអ្នកទាំងអស់គ្នាមើលនៅពេលដែលយើងសេបែបហ្នឹងយើងបានកោសប្រមាណកោសប្រមាណបានស្មើ0អ្នកទាំងអស់គ្នាបាទគឺកោសផៃលើ2អញ្ចឹងហ៎កោសផៃលើ2ស្មើនឹង0ហើយតើស៊ីនប្រមាណបានស្មើ1បាទដូចគ្នាគឺស៊ីនផៃលើ2ដូចគ្នាព្រោះមុំវាគឺមុំដូចគ្នាណាអញ្ចឹងឃើញ1ហ្នឹងបានបាទបាន1ហើយហើយមួយទៀតគឺអានេះហ្នឹងហើយអ្នកទាំងអស់គ្នាមានអាហ្នឹងគឺស្មើប៉ុន្មានមិញហ្នឹងគឺស្មើប៉ុណ្ណេះចឹងហ៎ហ្នឹងហើយបន្តមកទៀតឥឡូវគេឲ្យយើងលើកវាជាការ៉េបាទលើកវាជាការ៉េយើងត្រូវលើកជាការ៉េដូចគេទៅដើម្បីតម្រូវបានអ្វីដែលគេចង់បានហ្នឹង OK ហើយអ្នកទាំងអស់គ្នានៅពេលដែលយើងលើកវាជាការ៉េបែបហ្នឹងបាទគឺខ្ញុំអាចចាប់3បាទចាប់3មកព្រោះដោយសារយើងមាន3ភាគយកដូចគ្នាបើយើងចាប់វាចេញមកក្រៅវាបានទៅជា9ចា9កតាឲ្យគេអញ្ចឹងមកបូកឲ្យ1លើ 2e បាទលើកជាការ៉េនៅពេលដែលយើងចាប់អញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាឃើញហើយអានេះយើងអាចសេវាបានហើយមិនអញ្ចឹងហ៎ហ្នឹងហើយអាហ្នឹងគឺងាយទេដោយសារអ្នកទាំងអស់គ្នាឃើញថា តម្លៃឫសទី2នៃ3លើ2ហ្នឹងវាស្មើទៅនឹងផៃលើ6បាទអញ្ចឹង cos ផៃលើ6ស្មើនឹងឫសទី2នៃ3លើ2ហ្នឹងបាទ sin អញ្ចឹងដូចគ្នាមកផៃលើ6 OK អញ្ចឹងយើងបានអីគេទៀតអ្នកនរគ្នាអានេះយើងតម្លាក់2មកគឺបានអីគេ2ផៃលើ6 e sin 2ផៃលើ6 OK ហ្នឹងហើយបន្តមកទៀតអ្នកនរគ្នាស្រួលទៅបាទយើងបានអីគេផៃលើ3យ៉ាងហី sin ផៃលើ3ដូចគ្នាហ្នឹងហើយឥឡូវយើងឃើញហើយអ្នកនរគ្នាបានដោះស្រាយអាឡូវខហើយដូចគ្នាយើងដាក់ដូចនេះអញ្ចឹងមកបាទអញ្ចឹងសិតអងគុណសិតដឺរបស់យើងនេះវាស្មើទៅនឹងមិនហ្នឹងគឺវាស្មើនឹង12បាទ cos ផៃលើ2បូក e sin ផៃលើ2 OK ហ្នឹងហើយហើយនឹងសិតអងលើសិតដឺលើជាការ៉េនេះគឺវាស្មើនឹង9បាទ cos ផៃលើ3 e sin ផៃលើ3 OK ឥឡូវយើងចូលកម្ដងទៀតហើយសំណួរគេឲ្យយើងសរសេរសិតអងលើសិតដឺលើជាគូបនេះជាទម្រង់បេក្ខនិតដោយយើងមានសិតអងលើសិតដឺរបស់យើងដែលយើងបានរកឃើញមិញហ្នឹងគឺវាស្មើប៉ុណ្ណេះអញ្ចឹងនេះគឺចែកទាំងពីរចេះមកបាទបូកឲ្យ 3e លើ2យ៉ាងដូចគ្នាហ្នឹងអញ្ចឹងយើងលើកវាជាគូបម្ដងមកអ្នកនរគ្នាបាទលើកវាជាគូបមក OK ហ្នឹងហើយហើយអានេះក៏យើងលើកវាជាគូបដូចគ្នាហ្នឹងហើយយើងធ្វើស្តៀងទៅនឹងអាលើកជាការ៉េដែរមិញហ្នឹងយើងបានអីគេឥឡូវខ្ញុំដាក់3យើងចាប់ជាកតាចេះមកបាទហើយបន្តមកទៀតបូកជាមួយនឹងអានេះគឺ e លើ2ចេះមក OK លើកអស់ជាគូបចេះមកមកលើតម្លាក់គូបលើ3គឺមកនឹង27ហើយអានេះគឺយើងបានអីគេឫសទី2នេះ3លើ2បូកឲ្យ e 2ឬ OK អញ្ចឹងដូចគ្នាអញ្ចឹង27អានេះគឺ cos បាទដូចគ្នាមិញនឹងដែរអ្នកទាំងអស់គ្នាគឺផៃលើ6យ៉ាងឯងបូកឲ្យ e បន្តមកទៀតនេះគឺ sin ផៃលើ6ដែរហើយលើកជាគូបដដែលបាទអញ្ចឹងអ្នកទាំងអស់គ្នាមើលអានេះគឺយើងបានតម្លាក់គូបមកគឺបាន3ផៃលើ6 e sin 3ផៃលើ6ហ្នឹងហើយអញ្ចឹងអានេះគឺ27អានេះគឺ cos ផៃលើ2ផៃលើ2ស្មើ0អញ្ចឹងហ៎ហើយដល់ពេល sin ផៃលើ2បាទអាហ្នឹងគឺស្មើ1អញ្ចឹងយើងបានចេះ0បូក e ចេះអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចសរសេរបានថា0បូកឲ្យ27 e ចេះ OK អាហ្នឹងវាជាទម្រង់បេក្ខនិតមិនអញ្ចឹងឯងអ្នកនរគ្នាបាទអញ្ចឹងយើងកុំភ្លេចដាក់0ណាបាទអញ្ចឹងយើងដាក់ទៅដូចនេះធម្មតាអញ្ចឹងដូចគ្នាមកបាទសិតអងលើសិតដឺលើជាគូបនេះទម្រង់បេក្ខនិតគឺយើងអាចសេ0បូកឲ្យ27 e ហ្នឹងហើយហើយយើងប្រឡងគឺយើងដាក់បាទប្រអប់ដាក់អីមកស្អាតមកហ្នឹងហើយយើងមានបន្ទាត់យើងគូស្អាតមកហ្នឹងហើយអញ្ចឹងលើយើងបញ្ចប់លំហាត់យើងហើយ3សំណួរហ្នឹងហើយសង្ឃឹមថាអ្នកនរគ្នាយល់អត់យល់អាច comment សួរបានហ្នឹងហើយហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ bye.